ថ្មគ្រឹះ5 6ថ្ងៃហើយបាន10%ហើយព្រះអាទិត្យបញ្ចេញរស្មីយ៉ាងស្រស់ត្រកាលកម្មករកំពុងតែលើកថ្មដាក់តាមរណ្ដៅរុននានាអ្នកដតីកំពុងតែរកលុយ មានអ្នកខ្លះទៀតកំពុងតែដេកអ្នកខ្លះទៀតកំពុងតែដើរអ្នកខ្លះទៀតកំពុងតែសម្រេចក្តីស្រមៃគោលដៅរបស់គេត្រូវធ្វើសកម្មភាពឲ្យបានច្រើន